សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់សៀវភៅអាត់3ភាគ2ចេញលក់3ផ្លូវខ្ញុំចង់ខ្លាយទៅជាអ្នកលក់តែមិនដឹងថាលក់អ្វីនោះទេតាំងពីខ្ញុំចូលប្រឡូកនៅក្នុងគ្រួសារចាបក្រហមមកពាក្យមួយឃ្លានេះខ្ញុំឮមិនតិចជាង100ដងនោះទេក្នុងមួយខែមួយខែខ្ញុំឮពីប្រជាជនខ្ញុំឮពីបងប្អូនមនុស្សជុំវិញខ្លួនដែលខ្ញុំបានជួបហើយជាស្ថានភាពតឹងតែងមួយក្នុងការចាប់ផ្ដើមចេញលក់របស់មនុស្សនៅក្នុងសង្គមខ្មែររបស់យើងនេះមានមនុស្សជាច្រើនកំពុងតែមានវិបត្តិរោគចំណូលហើយមនុស្សជាច្រើនទៀតកំពុងតែត្រូវការជំនាញលក់ដើម្បីបង្កើនចំណូលហើយក៏មានមនុស្សជាច្រើនពាន់អ្នកទៀតដែលកំពុងតែរស់លាក់ក្តីស្រមៃរបស់ខ្លួនមិនហ៊ានធ្វើមិនហ៊ានសាកមិនហ៊ានប្រឈមរហូតធ្វើឲ្យខ្លួនឯងគ្មានឱកាសបង្កើនចំណូលឲ្យខ្លួនឯងនិងសង្គមគ្រួសារសោះឡើយ Albert Einstein និយាយថាមនុស្សឆ្កួតបំផុតគឺជាមនុស្សដែលធ្វើរឿងដដែលដដែលហើយរំពឹងបានលទ្ធផលល្អជាងមុនហើយអ្នកអាចនឹងក្លាយទៅជាមនុស្សនៅក្នុងសម្ដីរបស់ Albert Einstein បើសិនជាអ្នកនៅតែអោបក្តីស្រមៃហើយមិនហ៊ានសាកធ្វើវានោះសុញខ្លាចមិនហ៊ានខ្មាស់មិនយល់គឺសុទ្ធសឹងតែជាវាំងននខ្មៅដែលបាំងបិទឲ្យអ្នករស់នៅក្នុងអន្តរកាលមួយដែលមិនស្គាល់ថាអ្វីទៅជាចំណូលអ្វីទៅជាកម្រិតរកស៊ីអ្វីទៅជាទំនាក់ទំនងរវាងមនុស្សនៅក្នុងសង្គមហើយ 100% ខួរក្បាលរបស់អ្នកមិនអាចរីកចម្រើនបាននោះទេបើសិនជាអ្នកមិនហ៊ានធ្វើអ្វីមួយដែលថ្មីនៅក្នុងជីវិតរបស់អ្នកជំនាញលក់គឺគ្រាន់តែជាពូជដំបូងរបស់សហគ្រិនបើមិនចេះលក់ក៏ពិបាកនៅក្នុងការចាប់ផ្ដើមរកស៊ីដែរហើយសហគ្រិនកំពូលនៅលើโลกគ្មានអ្នកណាម្នាក់ដែលគ្មានជំនាញលក់នៅក្នុងខ្លួនរបស់ពួកគេនោះទេកន្លងទៅពីជាង2ឆ្នាំខ្ញុំបានរកឃើញនៅច្រកចេញចំនួន3ដែលអាចជួយឲ្យមនុស្សសាមញ្ញម្នាក់អាចចាក់ចេញនិងកសាងចំនួននៅក្នុងអាជីពជាអ្នកលក់ហើយវាជាវិធីលក់ដ៏ល្អបំផុតនៅក្នុងការចាប់ផ្ដើមការលក់នៅក្នុងស្រុកខ្មែរច្រកទី1លក់ដៃឯងសតវត្សទី21គឺជាយុគសម័យបច្ចេកវិទ្យាការចាប់ផ្ដើមលក់មិនមែនជារឿងគួរឲ្យស្មុគស្មាញនោះទេពោលគឺយើងមានទីផ្សារនៅក្នុងក្តីគ្រប់គ្នាហើយក៏ជាយុគសម័យនៃការរកស៊ីបែបផ្នែកទឹបត្រជាទឹបនៅក្នុងស្រុកខ្មែរដែរច្រកទី1មានឈ្មោះថាច្រកលក់ដៃខ្លួនឯងច្រកទ្វារមួយនេះខ្ញុំបានរៀនសូត្រពីបុរសម្នាក់ដែលជាស្ថាបនិកក្រុមហ៊ុន Trust Me Investment គឺជាសហគ្រិនវ័យក្មេងលោកផលសារ៉ាត់និយាយនៅក្នុងទឹកមុខមើងម៉ាត់អតីតកូនអ្នកខេត្តកំពង់ចាមរូបនេះបាននិយាយថាចេញលក់ដំបូងមិនមែនជារឿងលំបាកឡើយហើយមានរូបមន្តមួយដែលធ្វើឲ្យអ្នកលក់ដំបូងអាចលក់ផលិតផលបានល្អនោះគឺក្បួនលក់បែប Farming Style ពោលគឺលក់ដោយចាប់ផ្ដើមចេញពីមនុស្សនៅក្បែរខ្លួនសម្ដីមួយឃ្លារបស់ស្ថាបនិក Trust Me Investment បាននិយាយថាកុំចាំមានអ្វីគ្រប់យ៉ាងចាំចាប់ផ្ដើមតែត្រូវចាប់ផ្ដើមដើម្បីមានអ្វីគ្រប់យ៉ាងដែលជាពាក្យមួយឃ្លានេះមានន័យថាជីវិតរបស់អ្នកគឺខ្វះអីត្រូវតែជប់នឹងតែម្ដងចង់ធ្វើអ្វីក៏ចាប់ផ្ដើមធ្វើវាក្នុងថ្ងៃនេះលោកផលសារ៉ាត់ក៏បានចាប់ផ្ដើមដំបូងគ្មានអ្វីគួរឲ្យខ្វល់ខ្វាយនោះទេធ្វើខុសបានបាត់វិសោធន៍ធ្វើត្រូវទទួលបានចំណូលមនុស្សដែលចិត្តស្និទ្ធនឹងអ្នកគឺជាអតិថិជនទី1ដែលជាអំណាចខ្លាំងបំផុតនៅក្នុងការពង្រីកគេឈ្មោះរបស់អ្នកអ្នកអាចខ្ចីដៃមនុស្សទាំងនោះនៅក្នុងការចាប់ផ្ដើមការលក់ជាមួយនឹងសេចក្តីក្លាហាននិងជំនឿចិត្តខ្ពស់បំផុតព្រោះថារឿងហេតុអ្វីយើងមិនហ៊ានលក់ឲ្យភ្ញៀវបើសូម្បីតែញាតិជាទីស្រឡាញ់របស់អ្នកក៏ប្រើផលិតផលរបស់អ្នកដែរនោះនេះគឺជាគោលការណ៍ដំបូងដែលអាចឲ្យអ្នកចាប់ផ្ដើមលក់បានដោយឈរលើគោលការណ៍ស្នូលធំធំចំនួន3គឺរៀនឲ្យច្បាស់ប្រើខ្លួនឯងឲ្យបានផលនិងណែនាំទៅកាន់អ្នកដទៃការចាប់ផ្ដើមលក់ដំបូងជាមួយនឹងមនុស្សនៅក្បែរខ្លួនគឺជាការលក់ដ៏ល្អបំផុតអ្នកអាចបង្កើតអតិថិជនដំបូងរបស់អ្នកមាន 100% ពោលគឺអ្នកបានដើរតួជាអ្នកណែនាំមនុស្សនៅក្បែរខ្លួនឲ្យទទួលបានផលិតផលល្អមួយមកប្រើប្រាស់ថាំងជែងទៅចម្លងធរដំបូងនៅទិសខាងលិចក៏គ្មានគ្នាដែរតែក្រោយមកក៏មានស៊ុនអ៊ូខុងប៉ាជេសាជេចូលរួមជាមួយឆាវឆាវចេញសម្រាប់កិច្ចការធំដំបូងក៏គ្មានគ្នាដែរគឺមានតែម្នាក់ឯងប៉ុណ្ណោះគ្មានស្គាល់អ្នកណានោះទេតែក្រោយមកគាត់ក៏កាន់ទ័ពរាប់លានអ្នករហូតក្លាយទៅជាស្ដេចនគរអ៊ូកុំចាំស្គាល់មនុស្ស1000អ្នកចាំចេញលក់អ្នកចេញលក់មិនរួចទេតែចាប់ផ្ដើមពីការពង្រឹងខ្លួនឯងឲ្យជ្រួតជ្រាបជាមួយនឹងផលិតផលនិងណែនាំផលិតផលទាំងនោះទៅកាន់អ្នកដទៃជាមួយនឹងជំនឿចិត្តខ្ពស់អ្នកពិតជាអាចលក់បាននៅក្នុងដំណាក់កាលដំបូងច្រកចេញដំបូងនៃការលក់អ្នកអាចចាប់ផ្ដើមពីផលិតផលដែលអ្នកអាចបង្កើតវាដោយខ្លួនឯងបានហើយចាប់ផ្ដើមលក់វាទៅជាចំណូលរបស់ខ្លួនភ្ជាប់ជាមួយនឹងសាច់រឿងមួយនេះខ្ញុំមានដំណើររឿងមួយទៀតរបស់សហគ្រិនធ្វើកែបង្អែមអនឡាញហាក់ហេងស
សហគ្រិនរូបនេះចេញលក់ដំបូងពីបាតដៃទទេសុទ្ធសាធតែម្ដងហើយគាត់ក៏ជាអតីតអ្នកបុគ្គលិកស៊ីឈ្នួលធ្វើការតាមផ្ទះឲ្យគេជាង2ឆ្នាំដែរទីបំផុតគាត់អាចចេញលក់បង្អែមតាមអនឡាញបានដោយសារតែរឿងមួយគាត់បានទិញវត្ថុធាតុដើមសំបុកត្រចៀកកាំពីក្រុមហ៊ុនមួយយកមកធ្វើទឹកត្រចៀកកាំឲ្យគ្រួសាររបស់គាត់ប្រើប្រាស់ដោយសារតែទឹកត្រចៀកកាំនោះសុទ្ធល្អធ្វើឲ្យគ្រួសាររបស់គាត់មានសុខភាពរឹងមាំល្អគាត់ក៏ចាប់ផ្ដើមណែនាំផលិតផលទាំងនោះទៅកាន់អ្នកស្គាល់គ្នាពីដំបូងមនុស្ស2ទៅ3នាក់សួរនាំឲ្យគាត់ជួយទិញផលិតផលទឹកត្រចៀកកាំនោះឲ្យពេលនោះហើយជាពេលវេលាដែលសហគ្រិនហាក់ហេងយកលេសនេះមកបង្កើតអតិថិជនដំបូងបានយ៉ាងល្អបំផុតគាត់ឲ្យតម្លៃទៅលើអតិថិជនដំបូងខ្លាំងបំផុតបើមនុស្ស2នាក់ទទួលបានផលិតផលល្អប្រើមិនយូរទេមនុស្ស2នាក់នោះនឹងបង្កើតភ្ញៀវថ្មី10នាក់បន្ថែមទៀតនេះគឺជារូបមន្តបែប2ស្វ័យគុណ2អិនមានន័យថាអតិថិជនដំបូងជាគ្រាប់ពូជល្អបំផុតក្នុងការបណ្ដុះអតិថិជនថ្មីបន្តទៅទៀតណែនាំទៅកាន់អតិថិជនថ្មីច្រើនអ្នកទៀតនេះហើយគឺជាអាចកម្លាំងនៃការបង្កើតអតិថិជនវាជាច្បាប់នៃការលក់ដំបូងគ្មាននរណាម្នាក់កើតមកភ្លាមជោគជ័យនោះទេហើយក៏គ្មានភ្ញៀវឯណាធ្លាក់ពីលើមេឃមកដែរមានតែការខិតខំកសាងគុណតម្លៃបង្កើតអ្វីដែលជាតម្រូវការចាំបាច់សម្រាប់ភ្ញៀវហើយបំផុសគំនិតទាំងនោះទៅតាមមធ្យោបាយបច្ចេកវិទ្យាអតិថិជនដំបូងរបស់សហគ្រិនគ្មានអ្វីក្រៅពីអ្នកស្គាល់គ្នានោះទេហើយវាជាប្រភេទទុនភ្ញៀវដ៏សំខាន់បំផុតនៅក្នុងការលក់ដំបូងហើយដើម្បីឲ្យកិត្តិនាមរបស់អ្នករីកសាយបានអ្នកត្រូវតែមានគុណតម្លៃផងដែរអ្នកត្រូវចាំថានៅលើលោកនេះបើយើងខ្លាំងទើបគេជួយយើងតាមក្រោយឲ្យតែយើងមានគុណតម្លៃមិនខ្វះទេអ្នកជួយជ្រោមជ្រែងយើងនោះច្បាប់នេះគឺជាសัญลักษณ์ធាតខ្លាំងនៃសัญลักษณ์អត្តក្នុងចម្ពោះដំបងនេះដែលធ្វើឲ្យអ្នកកាន់តែពុះពៀជាងមុននៅក្នុងការលក់ដំបងរបស់អ្នកច្រកទី2លក់ដៃគេមុននេះគឺយើងបាននិយាយតាក់ទងជាមួយនឹងច្រកទី1គឺលក់ដៃខ្លួនឯងហើយពេលនេះគឺយើងនិយាយតាក់ទងជាមួយនឹងច្រកទី2គឺលក់ដៃគេច្រកទី1គឺលក់អ្វីដែលខ្លួនមានពោលគឺចាប់ផ្ដើមលក់អ្វីដែលជាផលិតផលអាចផលិតចេញដោយខ្លួនឯងឬយកទៅលក់បន្តដើម្បីបង្កើតចំណូលច្រកទ្វារចេញលក់មួយទៀតគឺច្រកទ្វារលក់ដៃគេមានន័យថាវាជាក្បួនទិញចូលលក់ចេញចំណេញបានលុយដាក់ហោប៉ៅច្រកទី2លក់ដៃគេច្រកទី1គឺលក់អ្វីដែលខ្លួនឯងមានពោលគឺផ្ដើមចេញពីអ្វីដែលជាផលិតផលអាចផលិតចេញដោយខ្លួនឯងរួចយកទៅលក់ដើម្បីបង្កើនចំណូលច្រកទ្វារចេញលក់មួយទៀតគឺច្រកទ្វារលក់ដៃគេមានន័យថាវាជាក្បួនទិញចូលលក់ចេញចំណេញបានលុយដាក់ខោប៉ៅលក់ដៃគេគឺជាក្បួនមួយដែលខ្ញុំបានរៀនសូត្រពីសហគ្រិនរូបសង្ហាគឺលោកប៊ុនផាកដែលជាស្ថាបនិកក្រុមហ៊ុនបញ្ជាទិញទំនិញអនឡាញ Amazon កាលពីកន្លងពេលខែឧសភាឆ្នាំ2019សំដៅ2018ខ្ញុំបានជួបជាមួយនឹងបរិសម្នាក់នេះនៅការិយាល័យរបស់គាត់នៅខណ្ឌចំការមនដែលជាការិយាល័យក្រុមហ៊ុនរបស់គាត់ទឹកមុខញញឹមស្រស់នៅក្នុងសម្លេងមុតមុតលោកប៊ុនផាកនិយាយថាច្រកចេញធំបំផុតតែមួយដែលធ្វើឲ្យអ្នកអាចចេញលក់បាន 100% នោះគឺលក់ផលិតផលឲ្យគេលោកបាននិយាយថាបើចង់ធ្វើនំអត់ម្សៅសំទោសបើចង់ធ្វើនំអ្នកត្រូវតែមានម្សៅបើអ្នកគ្មានម្សៅអ្នកត្រូវតែមានជំនាញធ្វើនំតែបើអ្នកគ្មានជំនាញធ្វើនំទេអ្នកត្រូវតែចេះលក់នំដែលគេមានស្រាប់ទើបជាមនុស្សឆ្លាតអ្នកអាចទទួលបានតំណែងពីក្រុមហ៊ុនល្បីល្បីណាមួយយកមកលក់បន្តធ្វើបែបនេះអ្នកអាចចំណេញច្រើនព្រោះថាអ្នកមិនចាំបាច់ធ្វើទីផ្សារទេក្រុមហ៊ុនគេល្បីស្រាប់ហើយហើយយើងខ្ចីដៃគេយកមកប្រើប្រាស់យកផលិតផលល្បីស្រាប់យកមកលក់មានអីពិបាកនោះទេឲ្យតែអ្នកមានជំនាញលក់ពូកែលក់អ្នកអាចទាញប្រយោជន៍ពីទីផ្សារស្រុកខ្មែរបានច្រើនហើយអ្នកលក់ឆ្លាតចេះទិញចូលលក់ចេញគេគ្មានផលិតផលផ្ទាល់ខ្លួនគេនោះទេតែគេចេះបង្កើតឱកាសនិងទាញផលប្រយោជន៍ពីផលិតផលដទៃពោលគឺខ្ចីដៃរបស់គេមកប្រើប្រាស់ចេញលក់ដំបូងគ្មានអ្វីទាំងអស់គ្មានអតិថិជនគ្មានកិត្តិនាមគ្មានភ្ញៀវចាស់ពោលគឺមានគេទទួលស្គាល់តិចណាស់តែអ្នកលក់ឆ្លាតត្រូវតែចេះខ្ចីកម្លាំង 30% របស់ផលិតផលយកមកប្រើប្រាស់អ្នកជាមនុស្សល្ងង់បំផុតនៅពេលដែលអ្នកកំពុងតែក្រហើយរត់ទៅរកអ្នកក្រឲ្យជួយនោះអ្នកកាន់តែវេទនាហើយមានន័យថាបើអ្នកចង់ចេញលក់ដំបូងគ្មានស្គាល់អ្នកណាគ្មានអ្នកទុកចិត្តហេតុអ្វីបានជាអ្នកមិនរត់ទៅរកផលិតផលណាមួយដែលល្បីស្រាប់យកមកលក់បន្តក្រុមហ៊ុនល្បីល្បីគេចំណាយលុយច្រើនណាស់ទម្រាំកសាងកិត្តិនាមឲ្យបានល្បីល្បាញអតិថិជនមានទំនុកចិត្តមានសម្លេងទទួលស្គាល់ច្រើននៅក្នុងទីផ្សារហើយអ្នកលក់ដែលឆ្លាតត្រូវតែចេះខ្ចីដៃខ្ចីភាពល្បីល្បាញខ្ចីភាពប្រជាប្រិយរបស់គេយកមកចាប់ផ្ដើមរកចំណូលជាលើកដំបូងរបស់ខ្លួនច្រកទី2នេះមានអតិភិបខ្ពស់នៅក្នុងការចាប់ផ្ដើមលក់ជាលើកដំបូងព្រោះអ្នកមានសិទ្ធិស
សម្រាប់ចិត្តខ្ពស់និងមានសិទ្ធិអធិភាពខ្ពស់នៅក្នុងការសម្រេចចិត្តថាចង់លក់ផលិតផលឲ្យអ្នកណាចង់រកស៊ីជាមួយនឹងផលិតផលមួយណានោះច្រកចេញលក់ដៃគេគឺជាមធ្យោបាយដ៏ល្អបំផុតនៅក្នុងការចាក់ចេញដំបូងតែអ្នកគួរតែគិតពិចារណាថាក្រុមហ៊ុនល្បីតែមួយមុខជួយអ្នកបានតែ 30% ទេនៅសល់ 70% ទៀតគឺពឹងទៅលើខ្លួនឯងទាំងស្រុងបើអ្នកខ្លាំងផលិតផលខ្លាំងភ្ញៀវរបស់អ្នកសប្បាយចិត្តនោះមានន័យថាចំណូលរបស់អ្នកគឺនឹងកើនហើយហើយការចេញលក់ដំបូងរបស់អ្នកគឺកំពុងតែត្រូវផ្លូវហាមែនតែនហើយវាជាឱកាសមួយនៅក្នុងការប្រឡូកនៅក្នុងវិស័យជំនួញបានត្រឹមត្រូវបំផុតហើយអ្នកត្រូវតែចេះសម្លឹងមើលក្រុមហ៊ុននាំចូលដែលល្បីខាងរកស៊ីស្របច្បាប់ហើយនាំយើងទៅរកភាពរីកចម្រើនទាំងផ្នែកគំនិតទាំងចំណូលហើយអាចមានឱកាសធ្វើតាមក្តីស្រមៃរបស់ខ្លួននៅពេលអនាគតថែមទៀតផងច្រកទ្វារទី3លក់បែបជួយគេថាអណ្ដាតជាអាចកន្លងបានសុខផងព្រោះតែអណ្ដាតនៅក្នុងការលក់នៅស្រុកខ្មែរមានច្រកទ្វារមួយទៀតគឺធ្វើជាអ្នកជំនាញជួយភ្ញៀវឬអាចហៅម្យ៉ាងទៀតថាអ្នកលក់ទឹកមាត់ប្រៃនៅក្នុងសង្គមខ្មែរមនុស្សទឹកមាត់ប្រៃជាមនុស្សមានទីផ្សារបំផុតទោះជាមិនលក់ផលិតផលខ្លួនឯងក៏អាចលក់កិត្តិនាមឲ្យក្រុមហ៊ុនណាមួយដែរលោកអ្នកមានឆ្ងល់ទេថាហេតុអ្វីបានជាក្រុមហ៊ុនល្បីៗមួយចំនួនហ៊ានជួលតារាតម្លៃរាប់ពាន់ដុល្លារឲ្យមកថតផ្សាយពាណិជ្ជកម្មរបស់ពួកគេនោះក៏ដោយសារតែបុគ្គលទាំងនោះមានទឹកមាត់ប្រៃនៅក្នុងសង្គមពោលគឺអ្នកស្ដាប់ច្រើនអ្នកស្គាល់ច្រើនហើយនឹងគេទុកចិត្តច្រើនទៀតផងអ្នកលួចទឹកមាត់ប្រៃជាមនុស្សដែលមានចំណូលខ្ពស់បំផុតនិងមានឧត្តមភាពខ្ពស់បំផុតផងដែរនៅក្នុងសង្គមខ្មែរហើយមនុស្សចម្ពុះនេះអាចបន្ទន់ចិត្តអតិថិជនឲ្យទិញផលិតផលគេត្រឹមតែមួយចំអិនកំពឹសតែប៉ុណ្ណោះហើយអតិថិជនជឿជាក់យ៉ាងខ្លាំងលើក្រុមអ្នកលក់ទឹកមាត់ប្រៃនេះណាស់ហើយអតិថិជនតែងតែអបអរសាទរនិងកក់ក្តៅបំផុតនៅពេលដែលទទួលបានផលិតផលចេញពីដៃបុគ្គលចម្ពុះនេះស្របគ្នាជាមួយនឹងសាច់រឿងមួយនេះចាប់ក្រហមបានជួបជាមួយនឹងសហគ្រិនខ្មែរលោកឡយភិឡៃដែលជាស្ថាបនិក Camcar Collection ដែលជាមនុស្សម្នាក់មានទឹកមាត់ប្រៃពិសេសអាចរកចំណូលបានខ្ទង់ម៉ឺនដុល្លារក្នុងមួយខែបុរសម្នាក់នេះមានអំណាចពិសេសមួយនៅក្នុងការលក់គឺអំណាចនៃការណែនាំជារៀងរាល់ថ្ងៃលោកបានធ្វើវីដេអូបង្ហាញពីតិចនិចចំណេះដឹងរបៀបទិញរថយន្តរហូតជឿទុកចិត្តលើរូបរោគហើយមនុស្សភាគច្រើនតែងតែរស់នៅតែតែរត់ទៅរកភិឡៃឲ្យជួយទិញរថយន្តមានមនុស្សជាច្រើនដែលយកចិត្តទុកដាក់ទៅលើស្ថាបនិកវ័យក្មេងរូបនេះហើយខ្ញុំអាចនិយាយបានថាទឹកមាត់របស់គាត់គឺប្រៃបើគាត់ហ៊ានបង្ហើបណែនាំអតិថិជនមួយម៉ាត់អតិថិជនគឺទិញ 100% តែម្ដងនេះហើយជាសញ្ញាអាចកំពូលរបស់អ្នកលក់ទិញដោយគ្មានការសង្ស័យលោកបានបង្ហើបពីកន្លឹះនៅក្នុងការកសាងទឹកមាត់ប្រៃនៅក្នុងការលក់ថាភាឡៃនិយាយថាកាលពីមុនលោកគឺជាបុគ្គលិកធ្វើការនៅក្រុមហ៊ុនឯកជនមួយកន្លែងការងាររបស់លោកគឺទទួលបានប្រាក់ខែច្រើនគួរសមចាប់ពី1000ដុល្លារទៅ2000ដុល្លារក្នុងមួយខែឬលើសពីនេះក៏មានដែរប៉ុន្តែនៅពេលនោះលោកបែរជាមានអារម្មណ៍ថាខ្លួនឯងមិនមែនជាខ្លួនឯងទៅវិញដោយសារតែលោកធ្វើការដើម្បីតែលុយមិនមែនធ្វើការដើម្បីក្តីស្រមៃឡើយពេលនោះលោកក៏ឈប់ពីការងារដើម្បីស្វែងរកអ្វីដែលជាខ្លួនឯងថាខ្លួនជានរណាឲ្យពិតប្រាកដចៃដន្យលោកភិឡៃបានជួបជាមួយនឹងបរិភពម្នាក់ហើយគាត់ក៏បានបញ្យល់ណែនាំឲ្យស្គាល់ថាអ្វីទៅជាខ្លួនឯងពេលនោះលោកបានដឹងច្បាស់ខ្លួនឯងផ្ទាល់គឺស្រឡាញ់និងចូលចិត្តឡានយ៉ាងខ្លាំងនៅពេលនោះហើយពេលដែលគាត់បានសម្រេចចិត្តឈប់លាពីការងារទោះបីជាក្រុមហ៊ុនមិនឲ្យលោកឈប់ក៏លោកឈប់ដែរដើម្បីងាកមកប្រឡូកនៅក្នុងវិស័យរថយន្តវិញម្ដងលោកភៀឡៃបានបង្ហាប់ថានៅពេលដែលលោកចាប់ផ្ដើមប្រឡូកនៅក្នុងវិស័យទិញលក់រថយន្តមានអតិថិជនម្នាក់បានពឹងលោកឲ្យជួយបញ្ជូនណែនាំពីរថយន្តមួយគ្រឿងទៅកាន់ពួកគាត់ពេលដែលលោកកំពុងតែបញ្ជូនណែនាំនិងបង្ហាញពីរបស់ប្រើប្រាស់ពីរបៀបប្រើប្រាស់របស់រថយន្តអតិថិជននោះបានថតទុកដើម្បីកុំឲ្យគាត់ភ្លេចនៅថ្ងៃក្រោយវីដេអូដែលលោកបានបញ្ជូននិងបង្ហោះនោះបានបង្ហាញនោះត្រូវបានអតិថិជនផ្ញើចែករំលែកពីម្នាក់ទៅម្នាក់រហូតទទួលបានការចាប់អារម្មណ៍ខ្លាំងមែនទែននៅពេលនោះមានអតិថិជនម្នាក់ទៀតចាប់អារម្មណ៍លើវីដេអូរបស់គាត់បានផ្ដល់យោបល់ឲ្យគាត់ផលិតវីដេអូបញ្យលណែនាំពីរថយន្តដើម្បីបង្ហោះចូល YouTube លោកក៏បានចាប់ផ្ដើមថតវីដេអូដោយប្រើទូរស័ព្ទដៃតែប៉ុណ្ណោះដោយឲ្យអ្នកធ្វើការជាមួយជួយថតឲ្យហើយវីដេអូនោះក៏បានបង្ហោះនៅក្នុង YouTube ចាប់តាំងពីថ្ងៃនោះមក Channel YouTube របស់លោកមានឈ្មោះថា Camcar Collection នោះក៏ទទួលបានការគាំទ្រយ៉ាងខ្លាំងនិងមានអ្នកចូលទៅ Subscribe ឡើងច្រើនឡើងពីមួយថ្ងៃទៅមួយថ្ងៃមនុស្សទឹកមាត់ប្រៃ
អាស្រ័យទៅលើការនិយាយពិតលោកភិលៃបានបង្ហាប់ថាចង់ខ្លាចជាមនុស្សម្នាក់ដែលមានអតិពលអាចចង្អុលបង្ហាញអតិថិជនលូត្រាតែគេជឿជាក់សិនសម្ដីរបស់យើងជាតម្លៃជាសម្ដីដែលខ្ពស់នៅក្នុងការរកស៊ីអតិថិជនទី1អាចនឹងជឿទុកចិត្តមកលើអ្នកតែអតិថិជនទី2គេជឿលើអតិថិជនទី1គឺជាធម៌ពលពិសេសមួយនៃអាចជួងដែលធ្វើឲ្យខ្លួនឯងខ្លាំងបើយើងនិយាយកុហកភូតភរគេតម្លៃរបស់យើងក៏ចុះតាមនឹងដែរឆ្នាំទឹកទី4នៅក្នុងដំណាក់កាលនៃការលក់ដំបូងជាដំណាក់កាលដ៏លំបាកបំផុតនៅក្នុងការលក់គ្មានភ្ញៀវគ្មានអ្នកស្ដាប់គ្មានអ្វីគ្រប់យ៉ាងហើយអ្នកលក់ភាគច្រើនពេញអ្នកលក់ភាគច្រើនពេលចេញលក់ដំបូងគ្មានគិតអ្វីក្រៅពីលុយនោះទេដែលគោលដៅមួយនេះបានធ្វើឲ្យអ្នកលក់ច្រើនបោះបង់អាជីពរបស់ខ្លួនចោលនៅពាក់កណ្ដាលទីលក់3ខែហើយតែមិនបានផលលក់មួយឆ្នាំហើយគ្មានចំណូលទេមិនរីកចម្រើនទេមិនសូវលូតលាស់ទៅមុខសោះគួរបន្តឬក៏ឈប់ហើយមូលហេតុអ្វីបានជាខ្ញុំមិនជោគជ័យដូចគេនេះគឺជាបញ្ហារបស់អ្នកលក់នៅស្រុកខ្មែរដែលតែងតែលើកឡើងមកកាន់គ្រូសាចាប់ក្រហមនៅពេលដែលពួកគេជួបបញ្ហាស្របគ្នានឹងបញ្ហាមួយនេះខ្ញុំបានជួបជាមួយនឹងលោកគ្រូធំរបស់ខ្ញុំគឺលោកគ្រូសានសុជាតាមរយៈវីដេអូខ្សែវីដេអូរបស់លោកដែលបាននិយាយពីអតិបាតធរនៅក្នុងការជួយឲ្យបុគ្គលអាចទទួលបានផ្លែផ្កាល្អនៅក្នុងកិច្ចការរបស់ខ្លួនព្រះគ្រូសានសុជាបានសម្ដែងថានៅលើលោកនេះគ្មានជោគជ័យណាកើតឡើងដោយស្វ័យប្រវត្តិទេអ្នកដែលគិតថាជោគជ័យងាយជាមនុស្សដែលមើងងាយភាពជោគជ័យហើយព្រះគ្រូសានសុជាមានសង្កេតការអំពីឆ្នាំទឹកទាំង4ដែលជួយឲ្យបុគ្គលម្នាក់អាចជោគជ័យបានទី1គឺឆន្ទៈមានន័យថាគឺធ្វើវាឲ្យចេញពីចិត្តព្រះគ្រូសានសុជាបានសម្ដែងថាជោគជ័យពិតជាជោគជ័យចេញពីការស្រឡាញ់ពេញចិត្តអ្វីដែលខ្លួនធ្វើអ្វីដែលខ្លួនស្រឡាញ់ហើយស្រឡាញ់អ្វីដែលខ្លួនធ្វើជាការពិតមែនតែនៅក្នុងវិស័យលក់ឬការងារផ្សេងផ្សេងនោះបើអ្នកខ្វះការស្រឡាញ់នោះអ្នកមិនអាចធ្វើវាល្អបាន 100% នោះទេការងារដែលមិនធ្លាប់ឆ្លងកាត់បេះដូងមិនមែនជាការងារល្អនោះទេដូចគ្នានឹងទស្សនៈមួយនេះលោកគ្រូធំទៀតរបស់ខ្ញុំគឺលោកគ្រូជីមរ៉ុនបាននិយាយថាការងារមួយដែលអ្នកស្រឡាញ់វានឹងស្ទុះចេញពីក្រែទៅធ្វើវាដោយឯងឯងមុននឹងអ្នកចោះចាញ់ការលក់សូមសួរទៅខ្លួនឯងសិនថាតើអ្នកធ្វើវាអស់ពីចិត្តហើយឬនៅហើយអ្នកមានចំណង់ចង់ធ្វើវាដែរឬទេចង់រៀនពីវាដែរឬទេចង់ធ្វើវាឲ្យបានសម្រេចដែរឬទេបើអ្នកពិតជាមានឆន្ទៈចេញពីបេះដូង 100% អ្នកនឹងបន្តលក់រហូតបានជោគជ័យទី2វីរយៈធ្វើដោយមានការព្យាយាមអ្នកលក់នៅស្រុកខ្មែរភាគច្រើនប្រញាប់ជោគជ័យតែខ្វះការព្យាយាមព្រះគ្រូសានសុជាមានសង្កេតការថាចង់ជោគជ័យត្រូវតែព្យាយាមកុំចាញ់ងាយងាយពេកជាការពិតអ្នកលក់កុំឆាប់ចោះចាញ់ខ្លាំងពេកលក់មិនដាច់ត្រូវតែរកវិធីថ្មីដើម្បីកុំឲ្យឆាប់ចោះចាញ់អ្នកត្រូវចាំថាអ្វីក៏ដោយអ្នកណាស៊ូជាងគេអ្នកនោះជាអ្នកឈ្នះឲ្យស៊ូរហូតទៅដល់កម្រិត10កុំបោះបង់ឲ្យសោះខ្ញុំជួបអ្នកលក់ថ្មីជាច្រើនគាត់បាននិយាយប្រាប់ខ្ញុំថានៅពេលដែលអ្នកមានអារម្មណ៍ថាចង់បោះបង់សូមគិតដល់ថ្ងៃដែលអ្នកចង់ធ្វើវាយើងគិតថាជីវិតវេទនាណាទើបយើងខំរើបំរះរកចំណូលចុះបើអ្នកចុះចាញ់មានន័យថាអ្នកមិនអាចផ្លាស់ប្ដូរជីវិតរបស់អ្នកបាននោះទេហើយអ្នកនឹងវេទនាដដែលដដែលតស៊ូត្រូវរឿងព្យាយាមត្រូវកលៈទេសៈអ្នកនឹងទទួលបានផ្លែផ្កាពីអាជីពរបស់អ្នកសូមកុំបោះបង់ឲ្យសោះទី3ចិត្តធ្វើចិត្តដោយយកចិត្តទុកដាក់ធ្វើវាដោយយកចិត្តទុកដាក់នៅពេលដែលអ្នកលក់មិនដាច់ពេលខ្លះមកពីអ្នកខ្វះការយកចិត្តទុកដាក់ព្រះគ្រូសានសុជាសម្ដែងថាឆ្នាំទឹកទី1វាធ្វើចេញពីការស្រឡាញ់ឆ្នាំទឹកទី2គឺព្យាយាមធ្វើវាឲ្យអស់ពីចិត្តឆ្នាំទឹកទី3នេះគឺធ្វើដោយយកចិត្តទុកដាក់បំផុតមុននឹងអ្នករអ៊ូថាលោកមិនដាច់បោះបង់ចោលអ្នកសាកសួរសំណួរនេះទៅខ្លួនឯងទៅមើលថាតើអ្នកធ្លាប់យកចិត្តទុកដាក់ជាមួយនឹងការងាររបស់អ្នកដែលបានធ្វើដែរឬទេអ្នកបានយកចិត្តទុកដាក់ទៅលើភ្ញៀវរបស់អ្នកដែរឬទេអ្នកធ្លាប់បានយកចិត្តទុកដាក់រៀនពីផលិតផលអ្នក 1000% ដែរឬទេបើអ្នកគ្រាន់តែជាអ្នកលក់សាមញ្ញអង្គុយចាំតែអារម្មណ៍ភ្ញៀវអង្គុយរអ៊ូតែពីទីផ្សារអ្នកនឹងបរាជ័យនៅក្នុងកិច្ចការដែលអ្នកបានធ្វើនេះយកចិត្តទុកដាក់ជាមួយនឹងអ្វីដែលអ្នកធ្វើចាប់រឿងតែមួយធ្វើវាឲ្យច្បាស់ធ្វើវាឲ្យខ្លាចទៅជាជំនាញបើលក់ដីគឺជំនាញលក់ដីបើលក់ឡានគឺជំនាញលក់ឡានតែកុំត្រង់នេះផងត្រង់នោះផងគឺវាមិនច្បាស់ការនោះទេទី4ធ្វើវាដោយភាពឆ្លាតវៃលោកគ្រូធំរបស់ខ្ញុំលោកគ្រូសានសុជាមានសម្ដែងថា
រឿងទាំង3ខាងលើនិងបរាជ័យទាំងអស់បើសិនជាអ្នកខ្វះបញ្ញានៅក្នុងការធ្វើវានៅក្នុងការលក់ដំបូងក៏មិនខុសគ្នាដែរមានអ្នកលក់ជាច្រើនដែលបរាជ័យដោយសារតែខ្វះបញ្ញានៅក្នុងការលក់ខ្វះភាពឆ្លាតវៃនៅក្នុងការលក់ដែលគឺជាគ្រោះដ៏ធំបំផុតរបស់អ្នកលក់ដំបូងនៅក្នុងស្រុកខ្មែរអ្នកលក់មិនសូវពូកែនោះទេបើបញ្ញាអ្នកមិនរីកចម្រើនដើរមិនលឿនជាងគេរៀនមិនបានលឿនជាងគេនោះអ្នកនឹងបោះបង់ការងារមនុស្សចោលមួយអ្នកលក់មិនពូកែនោះទេបើបញ្ញារបស់អ្នកមិនរីកដើរមិនលឿនជាងគេរៀនមិនបានលឿនជាងគេហើយអ្នកនឹងបោះបង់ការងារមួយចោលទៅចាប់ការងារមួយទៀតនៅពេលដែលអ្នកខ្វះបញ្ញានៅក្នុងការលក់សូមកុំឆាប់បោះបង់ការងារពេកអ្នកណាស៊ូជាងអ្នកនោះជាអ្នកឈ្នះមុននឹងបោះបង់ការងារណាមួយត្រូវសួរខ្លួនឯង4សំណួរជាមុនសិនតើអ្នកមានចិត្តស្រឡាញ់វាដែរឬទេបើស្រឡាញ់ខ្លាំងហេតុអ្វីត្រូវបោះបង់ចោលទី2តើអ្នកបានព្យាយាមធ្វើវាឲ្យអស់ពីលទ្ធភាពហើយឬនៅបើនៅទេហេតុអ្វីបានបោះបង់វាចោលទី3តើអ្នកបានផ្ដោតលើវា 100% ហើយឬនៅបើនៅទេគួរតែសាកវាម្ដងទៀតដោយផ្ដោតឲ្យខ្លាំងបំផុតទី4តើអ្នកបានធ្វើអ្វីដោយភាពឆ្លាតហើយឬនៅបើខ្វះបញ្ញារៀនបន្ថែមហើយបន្តធ្វើវាបើអ្នកគិតថាវាមានប្រយោជន៍សម្រាប់អ្នកត្រូវចាំឲ្យច្បាស់ថាជោគជ័យមិនមែនកើតឡើងដោយស្វ័យប្រវត្តិទេស្រឡាញ់ខុសព្យាយាមខុសផ្ដោតខុសគិតមិនដល់ 100% អ្នកនឹងបរាជ័យអ្នកលក់ត្រូវតែរៀនឲ្យច្រើនមុជឲ្យជ្រៅទៅឲ្យលឿនកុំឆាប់ចុះចាញ់ពេកលក់ឲ្យខ្លាចទៅជាអ្នកជំនាញលក់ឲ្យខ្លាចទៅជាសហគ្រិនលក់ឲ្យខ្លាចទៅជាមនុស្សឆ្នើមនៅក្នុងវិស័យរបស់ខ្លួនកុំចាប់ត្រីដៃ2កំឡុងពេល2ឆ្នាំកន្លងមកនេះខ្ញុំបានជួបវិបត្តិជាច្រើនជាពិសេសវិបត្តិសហគ្រិនតែម្ដងដែលជាបញ្ហាអ្នកលក់នៅក្នុងស្រុកខ្មែរអ្នកលក់នៅក្នុងស្រុកខ្មែរមួយចំនួនធំរស់នៅក្នុងចំហាយនៃទីផ្សារឃើញគេលក់ដីដាច់រត់ទៅលក់ដីហើយឃើញគេលក់លេដាច់រត់ទៅលក់លេហើយឃើញគេលក់អាហារបំពន់ដាច់រត់ទៅលក់អាហារបំពន់ទាំងពេលខ្លះខ្លួនឯងមិនស្គាល់ខ្លួនឯងថាជាអ្នកណាប៉ិតប្រកបនោះទេមួយលានគំនិតចង់លក់នេះចង់លក់នោះចង់នេះបន្តិចចង់នោះបន្តិចឃើញស្អីក៏ល្អឃើញស្អីក៏ល្អគេតែតែគេស្គាល់ស្គាល់ល្អតាមតែគេថាតែចុងក្រោយគ្មានសល់ផ្កាយផ្លែផ្កាអ្វីជាដុំកំភួននោះទេកាលពីកំឡុងខែមករាឆ្នាំ2018ខ្ញុំបានជួបជាមួយនឹងសហគ្រិនវ័យក្មេងខ្មែរមួយរូបដែលជាកំពូលអ្នកលក់គ្រឿងសំណង់ហ្វ្រេនឆាយធំជាងគេបំផុតនៅក្នុងស្រុកខ្មែរគឺលោកអកញ៉ាហួតជាជាអគ្គនាយកក្រុមហ៊ុនហួតជាលក់គ្រឿងសំណង់នេះពេលព្រឹកម៉ោង9ខ្ញុំបានចេញទៅដល់ក្រុមហ៊ុនរបស់លោកហើយលោកបានអញ្ជើញមកទទួលខ្ញុំយ៉ាងរាក់ទាក់បំផុតព្រោះខ្ញុំហើយនិងលោកគឺជាកូនអ្នកតកៅជាមួយគ្នាអង្គុយចាក់ទឹកតែទទួលភ្ញៀវបណ្ដើរញញឹមបណ្ដើរកូនអ្នកស្រុកព្រៃក្របាស់រូបនេះបានរំលឹកពីសាវតារបស់លោកថាកំឡុងឆ្នាំ1997លោកគឺជាក្មេងរស់នៅតាមសំណង់អាណាធិបតេយ្យមួយកន្លែងនៅក្នុងទីក្រុងភ្នំពេញលោកថានៅពេលដែលលោកចាប់ផ្ដើមមានគំនិតរកស៊ីដំបូងលោកគិតការងារ1000ចម្ពុះតែគ្មានច្បាស់ការងារណាមួយនោះទេពោលគឺឃើញស្អីក៏ចាប់នឹងឃើញគេលក់ដាច់ក៏ចង់លក់ឃើញគេលក់នេះក៏ចង់ទៅលក់នោះដូចគ្នាលោកបានយកមុខរបរទាំង10មកសរសេរលើក្រដាស់ហើយដេកគិតតើគួរលក់អ្វីពេលនោះលោកគិតមិនលេចថាគួរលក់អ្វីនោះទេស្អីក៏លោកគិតមិនឃើញដែរអង្គុយគិតអស់រយៈពេលជាយូរខែគិតមិនលេចគួររកស៊ីអ្វីនោះទេហើយទីបំផុតលោកកញ្ញារកឃើញថាមានមុខរបរមួយដែលមនុស្សនឹងត្រូវការវាសម្រាប់ការលូតលាស់នៃសង្គមជាតិគឺគ្រឿងសំណង់ពេលនោះលោកបានយកគំនិតមួយនេះមករកវិធីនៅក្នុងការចូលទៅធ្វើវាឲ្យក្លាយទៅជាអាជីពរបស់លោកផ្ទាល់លោកកញ្ញាហួតជាបានយកគំនិតមួយនេះមកលក់ដោយដំបូងឡើយលោកគ្មានទំនិញនៅក្នុងដៃនោះទេគឺលោកជាអ្នករកភ្ញៀវឲ្យទៅកែសំណង់ប៉ុណ្ណោះហើយក្រោយមកសហគ្រិនរូបនេះបានយកលុយ$130ទៅជួលសម្យ៉ាបគេដើម្បីលក់ទំនិញខ្លះនៅពេលដែលលោកទទួលបានពីតកែធំធំមកឲ្យភ្ញៀវលក់ដូរតគ្រឿងសំណង់តាមសម្យ៉ាបផ្ទះរបស់គេពិតមែនតែសហគ្រិនរូបនេះចំណាយពេលច្រើនខ្លាំងបំផុតផ្ដោតលើរឿងតែមួយទេគឺរបៀបលក់គ្រឿងសំណង់រហូតដល់ឆ្នាំ2016លោកអាចបើកអាជីវកម្ម franchise សំណង់ល្បីឈ្មោះបំផុតជាង60សាខានៅក្នុងស្រុកខ្មែរបានលោកមានប្រសាសន៍ថាស្បែកជើងដែលគេពាក់ស្អាតពេលខ្លះយើងពាក់វាទៅវាឈឺចាប់ណាស់កុំចេះតែចង់លក់តាមដែលអាចមើលឃើញកុំចាប់ត្រីដៃពីរកុំផ្ដោតទៅលើរឿងច្រើនក្នុងពេលតែមួយអ្នកត្រូវគិតរឿងច្រើនតែមិនត្រូវការកំណត់ច្រើនដែលគ្មានរូបភាពច្បាស់លាស់នោះទេក្នុងការចេញលក់ដំបូងតើមាននៃអ្វីទោះជាយកកំណត់មួយលានកំណត់មកអង្គុយគិត
ក៏វាគ្មានតម្លៃអ្វីដែរបើអ្នកគ្មានលទ្ធភាពធ្វើវាបានសូម្បីតែមួយបានមើលបានដឹងបានតែខកចិត្តទីបំផុតស្អីក៏យើងធ្វើមិនចេញដែរលោកកញ្ញាហួតជាបានផ្ដាំថាបើចង់ហក់ចូលទៅក្នុងវិស័យលក់បានត្រូវផ្ដោតទៅលើរឿងតែមួយហើយរៀនពីវាឲ្យឆ្អិនហើយស្វាស្វែងរកអ្វីដែលធ្វើឲ្យគំនិតរបស់អ្នកជោគជ័យអ្វីមួយជាលើកដំបូងមិនបានល្អទេកុំចាប់ផ្ដើមភាពពីភាពអត់ខ្ចោះត្រូវចាប់ផ្ដើមអ្វីដែលជាចាំបាច់ចាប់ឲ្យច្បាស់មួយឲ្យជ្រៅទៅឲ្យដល់រៀនឲ្យពេញមួយជីវិតរកស៊ីពឹងទៅលើទេពកោសលគួបជាមួយនឹងចំណង់និងឱកាសទីផ្សារមួយចំណែកធំការលក់ខ្លាំងពិតប្រាកដជាការលក់អ្វីដែលដោះស្រាយបញ្ហាមនុស្សបាននិងទាន់សម័យបំផុតទើបរកស៊ីឈ្នះគេហើយបើមិនស្គាល់ឱកាសនៅក្នុងទីផ្សារទេអ្នកក៏មិនអាចក្លាយជាអ្នកមានបានដែរពេលនិយាយដល់រឿងមួយខ្ញុំបានជួបជាមួយនឹងគំនិតយុវជនខ្មែរម្នាក់ដែលជាអតីតកូនអ្នកទិញអាចារ្យកាលពី32ឆ្នាំមុនគាត់គឺជាអង្ញាលៀងពៅអគ្គនាយកខ្មែរ Beverage ដែលមានរោងចក្រផលិតភេសជ្ជៈធំជាងគេនៅកម្ពុជាលោកធ្លាប់និយាយថាធ្វើអ្វីត្រូវតែធ្វើឲ្យច្បាស់ចាប់យកគំនិតតែមួយមួយឲ្យជ្រៅទៅដល់ប្រឹងធ្វើវារហូតឲ្យខ្លាយទៅជាអ្នកជំនាញនៅក្នុងវិស័យនោះតែម្ដងសំទោសអ្នកជំនាញនៅក្នុងវិស័យនោះតែម្ដងរៀនអីគឺចេះនឹងកុំខ្លាចនៅក្នុងការកសាងសាឡបងគំនិតថ្មីជោគជ័យបានមានមោទនភាពបរាជ័យបានបត់ពិសោធន៍លោកអង្ញាបានបន្តថាខ្ញុំបានយកគំនិតបើករោងចក្រមួយនេះជាលើកដំបូងខ្ញុំចាប់យកជំនាញតែមួយទេខ្ញុំបរាជ័យច្រើននៅក្នុងការចាប់ផ្ដើមខ្វះសពគ្រប់បែបយ៉ាងខ្វះអ្នកបច្ចេកទេសខ្វះអ្នកជំនាញខ្វះអ្នកគ្រប់គ្រងតែលោកនៅតែចិញ្ចឹមដំបៅចិត្តចង់បង្កើតរោងចក្រស្រាបៀរនៅកម្ពុជារហូតដល់លោកបង្ខំខ្លួនឯងចង់ចាប់ខ្លាត្រូវតែចូលរួមខ្លាខ្វះខាតអីរត់ទៅរកនឹងហើយលោកក៏បានហោះទៅរៀននៅប្រទេសអាល្លឺម៉ង់ដើម្បីខ្លាយខ្លួនជាអ្នកបច្ចេកទេសនៅក្នុងវិស័យនេះតែម្ដង